បាទសួស្តីបងប្អូនហ្នឹងហើយខ្ញុំមកនេះមកជោគត្រីនៅស្រែគេនេះបងប្អូនហើយនេះមិញហ្នឹងឯងខ្ញុំជោគសាកមើលបានត្រី2 3ដែរនេះនេះបានត្រីយវ៉ាហើយជាមួយនឹងត្រីក្រាញ់នេះបងប្អូននេះត្រីយវ៉ានេះត្រីយវ៉ានេះគឺធំធំមែនទែននេះហើយបើសិនបានច្រើនខ្ញុំបំណងយកទៅធ្វើខ្នប់ហូបបងប្អូនហ្នឹងឯងមកឥឡូវយើងរើសត្រីយើងដាក់ធុងទៅយើងដាក់មកនេះតាមមកមកឥឡូវយើងចោកទៀតជិះមើលបានអត់អូរត់លឿនអត់បានផងណាខ្ញុំអត់ហ៊ានចុះក្នុងស្រោគេទេខ្លាចគេវាយបាក់ថ្មិញអូហ្នឹងអត់បានដែរអើនេះបានមួយតែប៉ុះតែផុកវិញចូលឡើង1គីឡូនេះបានឡើង75គ្រាប់ហើយបងប្អូនជាតិអី5គ្រាប់តែម្ដងចាក់ផុកចោលសិនអឺនេះមួយទៀតចាក់ចោលត្រីទៀតនេះមកឡើងចោកទៀតអឺអត់បានអឺនេះបានពីរគ្រាប់គឺបានកំពឹសទៀតនេះក៏ពឹសឲ្យធំមកជោគទៀតអត់បានបានតែផុកម្ដងទៅនោះទៀតអូយនោះច្រើននោះនេះណាមិនបានចឹងអត់បានលីឃើញត្រីអញ្ញៃទៅជោគអត់បានអូនេះនេះអញ្ញៃអឺនេះបាននេះត្រីយវ៉ាធំណាពងទៀតវិសាគេព្រោះស្រូវបងប្អូនចឹងហើយខ្ញុំអត់ហ៊ានចុះក្នុងស្រូវទេខ្លាចគេវាយបាក់ថ្មិញចឹងដើររុញនេះនេះយើងដើររុញក្នុងជាអូនេះទៅវាអត់ខ្ទេចស្រូវគេទេដើររុញនេះមួយអញ្ញៃមកដល់អញ្ញៃតែវាអត់ចូលទេអឺអឺលូតឡើងលើគោអញ្ញៃអូអឺអត់ចូលអីមួយនេះណាបានផងដល់រុញទៅសិនជាមួយរុញទៅដល់ឯចុងក្រោយជាមួយហែងរុញដល់ណាទៀតអូមួយញ៉ៃមកណោះអីនេះអីអត់បានត្រីយវ៉ាខ្លាំងម៉េចមកក៏ភ្លូលេងចូល2 3អឺរំទៅណោះអូឡូតអូឡូតញ៉ៃអឺអឺអូឡូតញ៉ៃអូមិនឡូតអឺ
លូតញ៉ៃអ៊ុយចូលមកចូលមកមើលវាមកលើកោកឯងញ៉ៃអូមកញ៉ៃអឺអ៊ុយច្រើនណាអ៊ុយច្រើនណាអឺលូតឲ្យវាសាច់អ៊ុយទុកធុងនេះសិនអឺអឺមកលូតអូហើយញ៉ៃរត់ទុបទុបនោះសិនចាំឲ្យរត់ទៅដល់ណាហើយចាំមើលអឺលោតឲ្យញ៉ៃអឺអត់លេងលោតឲ្យញ៉ៃតែដឹងវិញទៅណាអត់ចូលទៅណាបាន1អឺចង់ឆ្ងាយត្រីច្វាកុំកែម្លេះមិញគិតថាពេញម៉ានហ្នឹងទីបំផុតតតបានឯមួយអឺបានត្រីស្អីឡាប់យ៉ាងអឺមិនបាច់ទេត្រីវ៉ាហ្នឹងក៏ប្រកែម្លេះអឺមកនេះចំអាហ្នឹងអត់ចូលបរោអឺឃើញត្រីវ៉ាងភ្លោះចាំមើលទៅនេះបានមកភ្លោះនេះបានមកភ្លោះមិនហែងខ្លាំងអីហែងThank you.
បាទបងប្អូនពេលនេះកូនត្រីចំហុយជាមួយនឹងម្រះប្រៅហើយជាមួយនឹងគ្រឿងយើងច្រើនមុខបងប្អូនបានឆ្អិននេះមើលទៅឡើងតំណងនិយាយពីឈ្ងុយវិញគឺឈ្ងុយខ្លាំងមែនទែនហ្មងមកឥឡូវយើងចាប់ផ្ដើមហូបតែម្ដងទៅហើយជាមួយនឹងទេសភាពខៀវខ្ចីគឺពោតបងប្អូននៅខាងក្រោយខ្ញុំនេះគឺជាពោតមកអ្នកទាំងអស់គ្នាយើងចាប់ផ្ដើមហូបតែម្ដងទៅអូម៉ែណែបងប្អូនម៉ែណែតំណងខ្លាំងមែនទែនហ្មងគឺត្រីចង្វាយើងហ្នឹងចំហុយជាមួយគ្រឿងគឺឆ្ងាញ់ខ្លាំងមែនទែនមកអឺញ៉ាអឺបងប្អូនណានិយាយទៅឆ្ងាញ់ខ្លាំងមែនទែនហ្មងមិនណែគ្រាន់តែមើលឃើញក៏តំណងដែរមែនណានិយាយពីក្លិនវិញឈ្ងុយខ្លាំងមែនទែនបងប្អូន